ហើយតាក់តងនឹងខ្សែស្នាប់បាទព្រោះរអត់បានដូចបតរបស់វាទេបើមានបតដូចរបស់វាក៏អត់មានបញ្ហាដែរដូចជាខ្សែនេះអីខ្សែហ្គានេះអីអឺនេះហ្គាថ្មីហ្គាថ្មីហើយអានេះដូរអានេះកែខ្ញុំអត់កាត់អឺស្នាប់ហ្គាទេគឺខ្ញុំកែត្រឹមត្រឹមនេះខ្ញុំធ្វើនេះពីរតង់នេះដូចនេះដោតមួយតង់ទៀតហើយខ្ញុំអត់ប្រើកាត់ខ្សែទេខ្ញុំប្រើដូចតចេះជិះវៀងអ្នកធ្វើក្រោយទៀតក៏អត់ពិបាកធ្វើទេណាបើសិនជាខូចអីបតអីគ្រាន់តែទិញបតយកមកគឺកែដាក់ចាប់ដាក់ចូលមកចឹង OK អានេះ display អីនេះអឺនេះអីក៏កែដែរវានេះកុកតាក់នេះអីហើយនេះនេះ OK ឥឡូវកង់នេះវាម៉ូតូនេះហើយហើយខ្ញុំគឺចំណាយពេលធ្វើកង់កូនម៉ូតូនេះមួយថ្ងៃពេញ។